ត្រឡប់មកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីរឿងរ៉ាវក្រៅឆាកគ្រាន់តែឃើញភ្លាមមានអារម្មណ៍ថាព្រឺព្រួចតក់ស្លុតបាត់ទៅហើយដូច្នេះសប្តាហ៍នេះកម្មវិធីរបស់យើងនឹងនាំអារម្មណ៍ទស្សនិកជនទៅជួបជាមួយនឹងភាពសោកសៅបន្តិចហើយមើលតែការស្លៀកពាក់របស់ពួកគាត់ទៅក៏ដឹងថាមានទុកក្រៀមក្រំដែរចាបងប្អូនទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីរីករាយក្រៅឆាកពីស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ផងដែរបន្តិចទីនេះនេះខ្ញុំនឹងនាំទស្សនិកជនទាំងអស់គ្នាទៅទស្សនាចារឿងរ៉ាវក្រៅឆាកពីតួអង្គនីមួយនីមួយនៅក្នុងរឿងភ្លើងគំនុំអញ្ចឹងយើងចង់ដឹងថាយ៉ាងណាមិញតោះយើងទៅទស្សនាទាំងអស់គ្នានៅពេលនេះក្រុមការងារកំពុងតែរៀបចំរួចជាស្រេចហើយតួសម្ដែងរបស់យើងក៏រួចរាល់ក្នុងការសម្ដែងឈុតនេះផងដែរចា៎មើលទៅតួឯករបស់យើងណែកំពុងនិយាយអីជាមួយនឹងលោកពូជាសំណាងដោយកំពុងតែពាក់បោកាន់ទុកទៀតអូហូឈុតឆាកនេះពិតជាព្រឺព្រួចនិងសោកសង្រ្លែងពិតៗតែម្ដងចា៎สวัสดีครับกูต้องการสอบឃើញទេពួកគាត់បានមកអង្គុយជុំគ្នាហើយមានអ្វីកើតឡើងទស្សនាជាមួយខ្ញុំបន្តិចមើលបន្ទាប់ពីប្រជុំការងាររួចឃើញថាតួឯកប្រុសរបស់យើងគាត់ស្អកកហើយអញ្ចឹងសុំញ៉ាំទឹកបន្តិចណាដើម្បីបន្តការប្រជុំទៀតចំណែកឯក្រុមមួយនេះវិញអូហូមិនឲ្យចាញ់ទេចាសុំមើលទូរស័ព្ទដែរសិនណាអ្នកអត់មានអង្គុយស្ងៀមសិនទៅណាដល់នេះគេបានស្ដាប់ឮហើយណាដានីនេះគឺជាការរបស់កនិថាកនិថាសុំកម្មតោឲ្យដានីដានីកម្មតោឲ្យកនិថាទៅណាគឺជាការរបស់មកចំខ្ញុំមើលច្រឡំឬក៏ប្រើភ្នែកមិញឃើញអង្គុយនិយាយគ្នាជាមួយទូឯកប្រុសតាឆ្ងល់ដូចជាខ្ញុំអត់ពុកម៉ែបងប្អូនទាំងអស់គ្នានោះមកអង្គុយជាមួយទៀតហើយម្នាក់ៗសុទ្ធតែមានទឹកភ្នែកគឺយំគ្រប់គ្នាតែម្ដងចាមូលហេតុអីអ្នកណាជាអ្នកស្លាប់បានជាមកជុំគ្នាបែបនេះតោះអញ្ចឹងទៅតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបន្តទៀតចាគេនឹងឲ្យស្គប់ចុះណាដានេក្រោយទស្សនិកជននឹងបានជួបជាមួយនឹងសកម្មភាពពិសេសពិសេសជាច្រើនទៀតរបស់តួសម្ដែងរបស់យើងនៅក្នុងរឿងភ្លើងគំនុំបន្តទៀតចា៎តែពេលនេះសូមសម្រាកបន្តិចសិនចា៎